Do you believe the word if you were born to be something, nothing can take it away from you? កាលមុននេះខ្ញុំមិនដែលចាប់អារម្មណ៍រឿងហ្នឹងទេ ហើយខ្ញុំក៏អត់ដែលសង្កេតដែរ ប៉ុន្តែមានពេលមួយដែលខ្ញុំមានឱកាសនៅមួយខ្លួនឯងច្រើន ខ្ញុំអាចស្វែងយល់ពីខ្លួនឯងបានច្រើន ហើយខ្ញុំក៏ចាប់ផ្ដើមសង្កេតច្រើនពីខ្លួនឯង។ ខ្ញុំជឿពាក្យដែលគេនិយាយថា បើសិនជាយើងរបស់ហ្នឹងវាគឺជារបស់យើង អត់មានអ្នកគេអាចយកវាចេញពីយើងបានទេ។ Let's take an example. So ខ្ញុំគឺជា oldest daughter ខ្ញុំជាកូនស្រីច្បង ហើយខ្ញុំមាន sign កូនបងទៀត sign Aries កូនបងហើយlike everything ដែលinvolve មួយខ្ញុំគឺវាត្រូវតែ relate ជាមួយនឹង management ទាំងអស់វា relate ជាមួយនឹង leadership ទាំងអស់ហើយគេតែនិយាយថាជាពេលដែលឃើញគេធ្វើអីមួយ is work well for them, okay, so អ្នកខ្លះគេថាអូយើងគួរតែ try អញ្ចឹងដែរយើងគួរតែធ្វើដែរ but that exactly គេ no, I don't believe that ព្រោះខ្ញុំសាកដែរពេលខ្លះខ្ញុំសាកធ្វើដូចគេដែរប៉ុន្តែវាអត់ដើរសម្រាប់ខ្ញុំទេវាផ្ទុយទៅវិញរឿងខ្លះគេធ្វើអត់ដើរតែខ្ញុំធ្វើដើរ Yep. ពេលដែលគេធ្វើដើរល្អយើងចង់ធ្វើដូចគេដែរប៉ុន្តែលទ្ធផលគឺវាខុសគ្នាវាអត់ដូចគ្នាគេយ៉ាគេបានល្អយើងអត់បានដូចគេចឹងហើយខ្លះគេអត់បានល្អយើងធ្វើទៅបានល្អវាខុសគ្នាអញ្ចឹង and ទាក់ទងជាមួយនឹង communication ក៏ចឹងដែរអញនិយាយថាខ្ញុំពីដើមមកគឺជាមនុស្សដែល neutral ម្នាក់អញនិយាយថាមកពី childhood របស់ខ្ញុំក៏បានឬក៏មកពី privilege ដែលខ្ញុំចេញមកក៏បានដែរហើយវាក៏ជាធម្មជាតិរបស់ខ្ញុំដែរ and ដោយសារតាធម្មតានៅពេលដែលយើងអត់សូវចេះនិយាយស្ដីច្រើនយើងអត់សូវចេះលេងសើចច្រើនយើងវាបាត់ម៉ាត់ពេកវាយ៉ាយើងទទួលបានការគោរពប៉ុន្តែយើងមិនសូវជាទទួលបានការស្រឡាញ់ទេអញ្ចឹងពេលខ្លះយើងព្យាយាម like កុំឲ្យគេខ្លាចយើងនៅពេលដែលយើងធ្វើការមួយគេឬក៏ពេលដែលយើងនៅក្នុងចំណោមមួយអញ្ចឹងទៅពេលខ្លះខ្ញុំព្យាយាម like ធ្វើមនុស្សដូចមនុស្សធម្មតាទូទៅលេងសើចដូចគេទូទៅអញ្ចឹងប៉ុន្តែមានអារម្មណ៍ថា that method is not fit with me, it's not fit with me។ បើនេះបើខ្ញុំនៅកន្លែងរបស់ខ្ញុំហើយគេមកហៅខ្ញុំទៅ okay អត់អីទេប៉ុន្តែនៅពេលដែលខ្ញុំចេញពីកន្លែងរបស់ខ្ញុំទៅរកគេអាហ្នឹងខ្ញុំមានអារម្មណ៍ថាlike គេ ignore ខ្ញុំឯងពេលអញ្ចឹងទៅខ្ញុំអត់ចូលចិត្តទៅរកគេបើអត់ចាំបាច់គឺខ្ញុំអត់ទៅរកណាគេបើគេមករកខ្ញុំ okay ខ្ញុំទទួលខ្ញុំនិយាយគ្នាធម្មតាអញ្ចឹងទៅ so ចំណុចហ្នឹងក៏ខ្ញុំមើលដែរ and ខ្ញុំ always observe my flow មានន័យថា flow process ជីវិតរបស់យើងខ្ញុំមើលថារឿងអីដែលខ្ញុំធ្វើទៅវាដើរលឿនហើយរឿងអីដែលខ្ញុំទោះបីជាខ្ញុំព្យាយាមធ្វើប៉ុណ្ណាក៏ដោយក៏វាអត់ដើរសោះ So I believe the word ដែលគេនិយាយថា if you want to be, so you will be, okay. រឿងខ្លះយើងអត់ត្រូវការចំណាយកម្លាំងច្រើនទេ like វាចង់បើខ្ញុំជឿទៅលើពាក្យមួយហ្នឹងរឿងខ្លះយើងអត់ត្រូវការធ្វើអីមិនថាយើងនៅសុកសុកអីចឹងទៅយើង like move តែបន្តិចឯងយើងបាន result ច្រើនហ្មងប៉ុន្តែរឿងខ្លះយើងធ្វើធ្វើហត់ចង់ងាប់ចង់រស់ទាំងកម្លាំងកាយកម្លាំងចិត្តប៉ុន្តែយើងបានលទ្ធផលមិនតិចមែនតើហើយវាបានមកក៏អត់យូរដែរពេលខ្លះ so ខ្ញុំសង្កេតកន្លែងហ្នឹងហើយក៏ខ្ញុំគិតថា I was born to be unique, so ខ្ញុំមិនអាចធ្វើតាមគេបានទេព្រោះអីខ្ញុំពិសោធន៍ហើយបើទោះបីជាគេធ្វើទៅបានលទ្ធផលល្អប៉ុន្តែខ្ញុំមិនប្រកាសថាខ្ញុំធ្វើទៅល្អទេអញ្ចឹងខ្ញុំដូរពីការដែលទៅធ្វើតាមគេហ្នឹងគឺមកសង្កេតខ្លួនឯងថាអ្វីដែលវា work សម្រាប់ខ្ញុំវា fit សម្រាប់ខ្ញុំហើយអីដែលវាអត់ fit សម្រាប់ខ្ញុំ។ Anyway រឿងខ្លះខ្ញុំដឹងថាខ្ញុំធ្វើទៅវាអត់ដើរប៉ុន្តែខ្ញុំមាន target ផ្សេងខ្ញុំមាន purpose ផ្សេងនៅក្នុងការធ្វើដឹងអាហ្នឹងចេះពេលដែលយើងធ្វើអីមួយវាមានទាំង direct ហើយនិង indirect results អញ្ចឹងពេលខ្លះខ្ញុំធ្វើហ្នឹងទៅខ្ញុំមិនអាចបាន direct results ប៉ុន្តែ that's okay ខ្ញុំអាចបាន indirect and purpose របស់ខ្ញុំចំពោះរឿងខ្លះខ្ញុំអត់ត្រូវការ direct result ទេខ្ញុំត្រូវការ indirect result and in everything គឺខ្ញុំអត់មើលតែ interface ខាងក្រៅទេខ្ញុំមើលទាំង behind the scene ដែរខ្ញុំមើលទាំងពី function របស់វាដែរ and ហេតុអីក៏ខ្ញុំលើករឿងហ្នឹងមកនិយាយតែតែការពិតទៅខ្ញុំអត់មានត្រូវការនិយាយអីច្រើនទេខ្ញុំអត់ត្រូវការ yeah, because ខ្ញុំមាន like គោលដៅផ្សេង yeah, and everything under progress.